ប្រិមត្តជាទីមេត្រីតនច័ន្ទសីមានៅតែមានគេឃើញជួលការប្រកាសកំណត់ដំลายខ្លួនរបស់តនច័ន្ទសីមាពីសំណាក់ផលិតកម្មកលសិលីធ្វើឲ្យមានការលើកឡើងថាអ្នកចម្រៀងវ័យក្មេងរូបនេះអាចប្រឈមដីស្អាតជាមិនខានព្រោះគ្មានអ្នកហ៊ានជួល ដោយសារតែថតស្ពតមួយចំណាយពេលមួយទៅពីរថ្ងៃស៊ីថ្លៃ20,000ដុល្លារជិរៀងខនសឺតធំនៅតាមខេតមួយកម្មវិធីស៊ីថ្លៃ5,000ដុល្លារនិងជិរៀងតាមប៉ុស្តិ៍តូចៗម្ដងពី1,000ទៅ2,000ដុល្លារនោះគឺជាដំណ ্লাই មួយដែលថ្លៃជាងប្រៀបស្វត្តនឹងកាមេរ៉ាស្រីមុនទៅទៀតប៉ុន្តែពេលនេះតនច័ន្ទសីមាបាយជិះនៅមានកេះហ៊ានជួលទៅវិញ ការលើកមុខតាមស្ពតធំពីររបស់តនចាន់សីម៉ាតាមរយៈខុសណារឲ្យម៉ាស៊ីនត្រជាក់មួយនិងស្រាបៀមួយទៀតនោះជាការបញ្ជាក់ឲ្យឃើញថាផលិតផលក្នុងក្រុមហ៊ុនទាំងនោះមិនខ្លាញ់ក្នុងការចំណាយលើខ្លួនរបស់នាងឡើយដោយប្អိုက်ថាសីម៉ាឡើងកោតនៅរយៈពេលចុងក្រោយនេះហេតុនេះហើយបានជាពួកគេនៅតែត្រូវការនាងនោះទោះជាត្រូវការជួលនាងថតស្មើដំឡៃខ្លួនតារាធម្មតាចង់១០នាទី លោកយឹមតាស្រងអ្នកចាត់ការទូទៅនៅកល اسي ធ្លាប់បានប្រាប់តាមរយៈទូរាសាព្ទថាដំឡៃខ្លួនរបស់តនចាន់សីម៉ាមិនអាចកែប្រែបានទេព្រោះក្រុមហ៊ុនបានកំណត់រួចទៅហើយលោកថាបើគេថាថ្លៃមិនហ៊ានជួលក៏មិនអីដែរដោយសារតែកល اسي មានសមត្ថភាពអាចចិញ្ចឹមតារារបស់ខ្លួនឲ្យរស់បានហើយ អតីតប َيْ កភិប The Voice ខេមរដារដូវកាលទី2តនច័ន្ទសីមាឈោចឹងនៅក្លាស៊ី72ឆ្នាំនេះឡើងកោតខ្លាំងនៅពេលដែលបានចាប់ដៃគូជ្រៀងឆ្លងឆ្លើយជាមួយកម្ពូលតារាចម្រៀងប្រៀបស្វ័តនិងលោកខេមតើធ្វើឲ្យសីមាមានប្រៀបជាងតារាផ្សេងៗទៀតដែលប្រជែងទីផ្សារយុវវ័យនៅឆ្នាំ2021នេះក្នុងនោះមានរីស៊ូសាណារ៉ាប៊ីនិងយូរីជាដើម តារាចម្រៀងវ័យក្មេងរូបនេះត្រូវបានអ្នកជំនាញសិល្បៈលើកឡើងថានាងកំពុងតែដើរលើផ្លូវឈានទៅប្រជែងទីផ្សារជាមួយអ្នកជំនឿងស្រីលំដាប់ជួរមុខអុកសុគន្ធកញ្ញានេះពេលអនាគតមិនខានដោយឡែករឿងស្នេហាវិញសីម៉ាតែងតែនិយាយថានាងមិនធ្លាប់មានម្ចាស់ចិត្តនោះទេបើទោះបីជាកន្លងមកធ្លាប់លេចឮថាមានពូຫມາຍម្ម៎តាមស្នេហានាងយ៉ាងប្រកកិតក្តីចា៎ជាការពិតណាស់តอนចាន់សីម៉ាគឺជាតារាស្រីមួយរំដែលស៊ីថ្លៃ ចរើនមែនតើរហូតទៅដល់ខ្ទង់10,000ដុល្លារក្នុងស្ពតមួយមួយហើយក៏ឡើងកម្មវិធីតាមខនសឺតធំធំគឺ5,000ដុល្លារដែលតម្លៃនេះគឺក្រុមហ៊ុនជាអ្នកតាឲ្យតួជាបែបនេះក្តីតារាដែលស៊ីថ្លៃបែបនេះគឺសត្វតែលំដាប់ជូមុខប្រទេសទាំងអស់ដូច្នេះហើយសីមាពុតជាមិនធម្មតានោះទេជាក់ស្ដែងថ្មីថ្មីនេះតอนចានសីមានៅតែមានស្ពតពាណិជ្ជកម្មធំធំ២គឺទីមួយម៉ាស៊ីនត្រជាក់ទី២ទៀតនោះ គឺស្រាបៀដល់លបីនៅក្នុងប្រទេសយើងបងប្អូនអាចដឹងហើយថាស្រាបៀអ្វីនោះដែលតម្លៃស្ប៉ាល់ពាណិជ្ជកម្មគឺមិនតិចនោះឡើយដូច្នេះតនចំសីមាគឺជាតារាមួយរូបអាចចាត់ទុកថាជាតារាជួរមុខក្នុងប្រទេសដែរហើយចា៎ហើយតាកតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា